សួស្តីបងប្អូនទាំងអស់គ្នាតោះមកបេះផ្កាស្លឹកនេះចេញមកភ្លាមខុសបាទ មកបេះស្លឹកអង្គាសិលជាមួយខ្ញុំទាំងអស់គ្នាបងប្អូនខ្លះគាត់ឆ្ងល់ថាចេះមូលហេតុអីចាំបាច់បេះស្លឹកវាទៅអីជាធម្មតាទៅដល់រដូវវាផ្កាគឺវាផ្កាខ្លួនឯងនេះបងប្អូនផ្កាយើងដាំអត់ដូចផ្កានៅក្នុងព្រៃទេគឺស្លឹកវាគឺអត់ជ្រុះទេអញ្ចឹងបើផ្កានៅក្នុងព្រៃគឺដល់រដូវប្រាំងគឺវាអត់មានទឹកជោកជាំដិតដល់ទេអញ្ចឹងវាជ្រុះខ្លួនឯងតែផ្កាយើងដាំគឺវាលាស់ត្រួយមករហូតអញ្ចឹងយើងត្រូវប្រលេះវាមួយស្លឹកមួយតងមួយតងប្រលេះវាគឺងាយស្រួលទេបងប្អូនប៉ុន្តែអ្វីដែលយើងពិបាកគឺត្រូវការប្រុងប្រយ័ត្នបន្តិចព្រោះអាកពបទូចទូចហ្នឹងគឺជាត្រួយផ្កាឬក៏ត្រួយស្លឹកទាស់ថ្មីអញ្ចឹងយើងត្រូវក្តិចវាចេញឲ្យថ្នមថ្នមហើយបើសិនជាមានចុងស្លឹកលាស់បែបនេះគឺយើងកាត់វាចេញទៅបងប្អូនព្រោះឥឡូវនេះគឺយើងដល់រដូវចង់បានផ្កាអញ្ចឹងយើងអត់ទាន់ឲ្យវាលាស់ត្រួយហើយមែកខ្លះក៏ខ្ញុំកាត់ទៅមែកខ្លះក៏ខ្ញុំបេះវាចេញទៅដោយសារមែកខ្លះវារៀងខ្ពស់អញ្ចឹងខ្ញុំពិបាកបេះហើយណាមួយក៏ពេលវាផ្កាទៅក៏អត់ឃើញស្អាតដែរបងប្អូនអញ្ចឹងយើងកាត់ទៅមកល្មមស្អាតយើងតុបតែងមែកកាត់ចុងកាត់ត្រួយកាត់អីទៅណាបងប្អូនហើយនៅយើងដូចបងប្អូនពេលដែលយើងកាត់ទៅគឺយើងមើលទៅឃើញស្អាតហើយផ្កាកពកផ្កាទូចទូចហ្នឹងក៏មើលទៅឃើញមានច្រើនដែរហើយឥឡូវនេះគឺយើងទៅបេះអញ្ចឹងអត់ឃើញមានច្រើនទេបងប្អូនតែចាំមើលដល់ពេលយើងបេះហើយមួយអាទិត្យឬ10ថ្ងៃអីទៅគឺចេញអាត្រួយកពកពកផ្កាខ្ញុំដឹងខ្ញុំហៅកពកអញ្ចឹងណាអាផ្កាក្តោបក្តោបនេះចេញមកច្រើនបងប្អូនហើយឥឡូវយើងឡើងបេះស្លឹកវាមួយស្លឹកមួយស្លឹកតែពិតទៅវាមិនជាពិបាកអីទេក្នុងការបេះស្លឹកគ្រាន់ថាអ្វីដែលយើងត្រូវចាំបាច់ធ្វើនោះគឺយើងមានការប្រុងប្រយ័ត្នខ្ពស់ដោយសារវាងាយនឹងធ្វើឲ្យបាក់អាកាត់បដូលផ្កាដែលទឹកមិនលាស់ហ្នឹងបងប្អូនហើយបើត្រួយយើងមិនភ័យខ្លាចបាក់ទេព្រោះត្រួយយើងត្រូវកាត់វាចេញដដែលហ្នឹងព្រោះបើសិនយើងទុកវាទៅវាអាត្រួយនឹងលាស់មកស្លឹកវាទ្រុបទ្រអត់មើលអត់ឃើញផ្កាទេហើយដូចបងប្អូនដឹងអញ្ចឹងការអង្គាសិលគឺវាមានតម្លៃខ្លាំងនៅក្នុងរដូវចូលឆ្នាំចិនចូលឆ្នាំវៀតណាមដែលបងប្អូនគាត់តែងតែគេថាអូវាមានហុងស៊ុយអញ្ចឹងណាបងប្អូននេះបងប្អូនត្រួយនេះគឺយើងកាត់ចេញតែម្ដងយើងកាច់វាចេញត្រឹមហ្នឹងទៅព្រោះថ្នាំងវាលាស់ត្រួយថ្មីអញ្ចឹងយើងកាត់វាចេញទៅយើងទុកតែអាដើមចាស់ចាស់នោះហើយសនាមដែលខ្ញុំកាត់នេះមិនមែនកាត់ថ្មីទេណាកាត់កាលពីឆ្នាំមុនដែលវាជាទូទៅវាអស់ផ្កាគឺខ្ញុំចាប់ផ្ដើមតែងមែកវាម្ដងហើយគឺមិនមែនបេះស្លឹកទេប៉ុន្តែយើងកាត់ចុងចុងមែកវាចេញឥឡូវគឺយើងចាប់ផ្ដើមមកបេះស្លឹកវាអស់ទៅទាំងលើទាំងក្រោមយទៅអត់ឲ្យសល់សំបីតែមួយស្លឹកយើងបេះអស់ហ្មងនេះបងប្អូនយើងបេះថ្នមបើសិនយើងបេះដៃពីរគឺងាយស្រួលទេប៉ុន្តែដោយសារខ្ញុំកាន់ទូរស័ព្ទមួយជាហៀងនិងបេះមួយជាងអញ្ចឹងវារៀងយ៉ាប់បន្តិចឃើញទេបងប្អូនឃើញតងផ្កានេះមិនមែនវាមានតែ5ទេណាពេលណាដែលយើងបេះស្លឹកអស់ហើយមួយអាទិត្យទៅ10ថ្ងៃវាលាស់មកច្រើនទៀតអញ្ចឹងយើងបេះវាគ្រប់កន្លែងឲ្យអស់ស្អាតនេះឃើញកពកផ្កាចេញច្រើននេះអញ្ចឹងបងប្អូនបេះទៅហើយជាទូទៅខ្ញុំបេះវាចាប់ពីខែមករាដើមខែមករាចុងឆ្នាំ2025ហ្នឹងណាអញ្ចឹងយើងមកដល់ថ្ងៃទី10ហើយ10 11ថ្ងៃនេះអញ្ចឹងយើងបេះវាទៅតម្រាំទៅដល់ចូលឆ្នាំចិនមួយខែទៀតនោះចេញមកគឺផ្កាស្អាតបងបងប្អូនបើអ្នកខ្លះគាត់បេះមុន2សប្តាហ៍អញ្ចឹងផ្កាវាអត់ចាយស្អាតទេប៉ុន្តែជាទូទៅដោយផ្កាដែរផ្កាខ្លះទៅក៏ផ្កាតន់ទៅផ្កាខ្លះក៏ផ្កាមិនតន់ទៅតែសម្រាប់ខ្ញុំគឺធម្មតាគឺដើមឆ្នាំគឺដើមខែមករានោះគឺខ្ញុំបេះហើយយ៉ាងយូរបំផុតនៅថ្ងៃទី10ខែមករាអញ្ចឹងណាតែបងប្អូនក៏ធ្វើតាមទម្លាប់ទៅធ្វើមិនបានផ្កាស្អាតក៏ធ្វើតាមហ្នឹងទៅតែបើខ្ញុំគឺដើមខែមករានេះគឺបេះស្លឹកស្អាតតែម្ដង OK ឥឡូវដឹងនិយាយទៀតទៅអស់អីនិយាយអញ្ចឹងបងប្អូនមកមើលពីសកម្មភាពខ្ញុំបេះស្លឹកផ្កាទៅ OK អរគុណ។ ផ្ដើមចេញផ្កាយបងប្អូន។